បាទវីដេអូនេះសូមផ្ដាំផ្ញើទៅមីចៅកចុយចៅយាយម៉ៅបន្តិចណាជេរតែបុគ្គលទេអ្នកខ្លះដែលអត់មានពាក់ព័ន្ធជាមួយកុំមកលូកមាត់បាទគឺថាមីនេះឆ្កែគឺថាចរិតវាអន់ណាបងប្អូនមីនេះអាយុទឹកតែជាង20ប្តីជាង10ឲ្យកូនចៅថ្ងៃកាត់រហថ្ងៃកុំឲ្យខុសខុសកុំឲ្យលើសហួសថ្ងៃពេកឲ្យកាត់តឹមស្មើថ្ងៃបានទេដើរអនាគតទៅដើរធ្វើសផឹងទុកកូនផ្ញើឲ្យថ្ងៃមើលដូចថ្ងៃទុកកូនផ្ញើឲ្យម៉ែឲ្យមើលអញ្ចឹងណាអត់ចង់ហែកហួរហើយមិនដែលមើលងាយមុខរបរអីក៏ដោយមិនដែលមើលងាយខ្ញុំដើរជាមួយពួករស៊ីផ្លូវភេទក៏ឆ្អែតឆ្អន់ដែរប៉ុន្តែខ្ញុំឲ្យតម្លៃតែមីនេះមិនគួរឲ្យតម្លៃទេមិនគួរតម្លៃច្រើនណាឧទាហរណ៍មីនេះកំពុងតែមានប្តីផិតក្បត់ប្តីទៅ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 ធ្វើការតាមកញ្ចោះទៅទៅទៅខលខូចណាប្តីមិនដឹងខ្យល់ទេអាហ្នឹងអាហ្នឹងប្តីដើមនិងអាប្តីបន្តបន្តមកទៀតណាអត់និយាយទេទៅចំមកលុកធ្វើស្អីខូចធ្វើអីហ្នឹងយើងអត់និយាយទេអាហ្នឹងរឿងបុគ្គលវាមិនសមយកមកនិយាយទេប៉ុន្តែវាប៉ះពាល់ដល់អារម្មណ៍ផ្លូវចិត្តរឿងលុយអង្កាក់យើងណាសូម្បីតែយកកៅអៅយើងទៅទៅធ្វើធ្វើតផឹងហ្នឹងក៏จะពាក់អាវយើងទៅហ្នឹងក៏វាអត់តន់ដោះស្រាយសងណាទៅដោះគោកូនណាក៏វាអត់ដោះស្រាយសងលុយធ្វើអីចាក់អីធ្វើអីមិនមែនវាមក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 រអត់បានទេមិនមែនទេណារបស់ខ្លះឲ្យវាគិតគូរដល់ពួកវាតែពុំអត់នេះឆ្កែពួកមីចោកចុយពួកថ្ងៃវាឆ្កែចាអញផ្ដាសាឲ្យកូនចៅថ្ងៃជួយទូហែកក្នុងខ្លួនក្នុងឈាមកូនថ្ងៃហ្នឹងគឺមានទឹកលុយផាអញពួកអីបើទៅដោះកូនយកលុយផាអញទៅទៅទៅទិញឲ្យបើឲ្យពួកថ្ងៃងាកឈឺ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 បណ្ដាក់គ្នាឈឺដូចខ្យងមើលថ្ងៃបានលុយមកពីណាសងបើថ្ងៃថាថ្ងៃរត់បានសោះរកមិនបានមិនអីទេត្រូវតាក់តងមកម្ចាស់លុយណាថ្ងៃសន្យាថ្ងៃនេះថ្ងៃនោះថ្ងៃនេះថ្ងៃនោះមកថ្ងៃផឹកស៊ីសបាយប៉ុនទៀនអាណាខុក្លោតអាណាការអាណាប៉ុនអីគេតាក់តងថ្ងៃបានថ្ងៃមកស៊ីការណាសហុយទៅមកចងដៃគេបោះ4 10ម៉ឺនថ្ងៃជពាក់គេមួយខែសងតែ4 10ម៉ឺនក៏ថ្ងៃតឹងទ្រូងដែរដឹងចឹងថ្ងៃយកលុយពីគេទៅតឹងតឹងដុលតឹងដុលនេះណាគេធ្វើតផឹងគេមានតែសន្សំសល់ដីសល់ធ្លីសល់មាសសល់ប្រាក់ឲ្យកូនពួកថ្ងៃដើរទៅធ្វើសផឹងជពាក់គេដល់20លានអញមិនដឹងថាថាសផឹងគេធ្វើខាតចូលដើមដែរដឹងតែអញដឹងពីថ្ងៃហ្នឹងអោថ្ងៃហ្នឹងអញមិនចង់ដៀលទេណាស្មាតោខ្ញុំអត់ពាក់ព័ន្ធខ្ញុំអត់ប៉ះពាល់អ្នកដតីទៀតដែលរកស៊ីផ្លូវភេទឬមួយក៏អ្នកដែលរកស៊ីខ្ញុំជេរបុគ្គលមួយនេះណាខ្ញុំសុំជេរបុគ្គលមួយហ្នឹងហើយខ្ញុំចង់និយាយចឹងថាលុយកាក់អត់ប្រមាណទេអត់ចាអត់អស់ចោលសម្រាប់ខ្ញុំទេបាទអត់ចោលសម្រាប់ខ្ញុំទេបានរបស់ខ្ញុំពាក់មួយខ្សែនឹងខ្លួននេះទេណាបានមួយខ្សែនឹងកនេះផងទូចឆ្មាលប៉ុណ្ណឹងក៏ច្រើនជាងលុយហ្នឹងដែរប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំឈឺចាប់ហ្នឹងក្នុងបេះដូងក្នុងចិត្តនេះដែលយើងពិបាកតាក់ទងទៅពួកមីអស់នេះណាតែអ្នក